ចេញខ្មៅណាអីខ្មៅបកដល់នេះដូចពួកលុយកបោណាលុយញោមលុយកបោណាផងតែលឺតែលឺខ្មៅមកបើតមកបើតអរគុណខាងឆាបលោកណាអរជិងទេអូហ្នឹងថាកាន់ទុកទាំងនេះឆាបនៅឃើញរូបមើលក្នុងនេះទៅគឺក៏ហមដូចពួរផ្លាស្ទីនមើលក្នុងនេះក្នុងមើលក្នុងនេះទៅច្បាស់ជាងនេះចាំងពន្លឺមកដល់ហ្នឹងមើលចង់នេះទៀតណាបងមកយកវាទៅមើលមើលក្នុងនេះចាំងល្អគឺថាស្បៀងស្ការនោះយកពណ៌នៅបាតឯងយកពណ៌ខាងលើបោះបាត់ខ្លួនហ្នឹងឆាបអស់នេះទៅឃើញនេះពណ៌បងខ្ញុំវាដូចហ្នឹងក្រដាស់ក្រដាស់តហ្នឹងហើយមានពន្លឺអីមកលឿននេះពណ៌ជាអីសុខឆាប់នេះមើលទៅឆាប់តែដៃវិញមិនខ្ញុំដាក់រូបដៃដាក់ដៃនេះដាក់គោកងោកឆាបបាត់មិនមិនធម្មនេះស្មិញវិញអត់ទេអញ្ចឹងយកមកខែយកទីអាឆាបឆាបចង់ទៅអាណាចង់ទៅនោះហើយបានខ្ញុំធ្វើឆាបអឺ